ប្រជាសហគមន៍មកពីខេត្តចំនួន4ជុំវិញព្រៃឡង់ទទូចឲ្យរដ្ឋាភិបាលចាត់វិធានការជាបន្ទាន់ដើម្បីបញ្ឈប់បទល្មើសព្រៃឈើខណៈការកាប់បំផ្លាញព្រៃឈើនៅតំបន់ព្រៃឡង់មានការកើនឡើងក្នុងសន្និសីទសារព័ត៌មានស្ដីពីលទ្ធផលសង្ខេបពីអ្វីដែលបណ្ដាញសហគមន៍ព្រៃឡង់បានរកឃើញក្នុងតំបន់ព្រៃឡង់នាព្រឹកថ្ងៃច័ន្ទទី24ខែសីហានេះតំណាងសហគមន៍មកពីខេត្តកំពង់ធំលោកហ៊ឿនសុភាពបានលើកឡើងថាចាប់ពីឆ្នាំ2015ការកាប់បំផ្លាញព្រៃឈើនៅតំបន់ព្រៃឡង់មានការកើនឡើងជារៀងរាល់ថ្ងៃពីសំណាក់ក្រុមឈ្មួញអ្នកមានអំណាចនិងប្រជាពលរដ្ឋចំណាក់ស្រុកមកពីខេត្តឆ្ងាយឆ្ងាយថ្មីៗគឺខាងខេត្តកំពង់ធំយើងគឺចាប់បានម៉ាស៊ីនរ៉ាយយន្តចំនួន2គ្រឿងហើយម៉ាស៊ីនឆក់ត្រីម៉ាស៊ីនឆក់ត្រីចំនួន1គ្រឿងនិងអាគុយចំនួន2បាទនិងឈើសរុបដែលក្រុមការងារយើងខ្ញុំនៅខេត្តកំពង់ធំបានរកឃើញឈើមានចំនួន13ម៉ែត្រគីបនៅក្នុងនោះគឺមានឈើព្រៀតឈើទៀងនិងឈើកកបាទអ្នកសម្របសម្រួលបណ្ដាញសហគមន៍លោកសេងសុកហេងមានប្រសាសន៍ថាចាប់ពីខែមេសាដល់ខែសីហានេះការកាប់ឈើនៅតំបន់ព្រៃឡង់មានការកើនឡើងជាង 2,000 ករណីដោយបទល្មើសទាំងនោះមកពីក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចនិងប្រជាពលរដ្ឋចំណាក់ស្រុកផងដែរតាក់ទងនឹងការកាប់ឈើនេះលោកថាភ្នាក់ងារមានការខុបខិតគ្នាពីមន្ត្រីមូលដ្ឋាននិងក្រុមហ៊ុនអ្នកមានអំណាចក្នុងជួររដ្ឋាភិបាលយើងស្នើសុំឲ្យនាយករដ្ឋមន្ត្រីលើកនេះគឺដាក់ទៅតែនាយករដ្ឋមន្ត្រីទេបាទចាត់វិធានការជាបន្ទាន់ក្នុងការទប់ស្កាត់កាប់បំផ្លាញបាត់ល្មើសក្នុងតំបន់ព្រៃឡង់យ៉ាងប្រញាប់ហើយជាពិសេសចាត់វិធានការដល់មន្ត្រីឬក៏អ្នកដែលមានអំណាចដែលពាក់ព័ន្ធក្នុងការកាប់ឈើដែលខុសច្បាប់ឬក៏រកស៊ីឈើក្នុងតំបន់ព្រៃឡង់បន្ទាប់ពីការធ្វើសន្និសីទព្រឹកមិញនេះប្រជាសហគមន៍ទាំង4ខេត្តបានដាក់អញ្ញត្តិនិងយករណារយន្តអាឈើចំនួន11គ្រឿងដែលសហគមន៍បានចាប់ពេលចុះល្បាតព្រៃនោះទៅប្រគល់ឲ្យលោកនាយករដ្ឋមន្ត្រីប្រធានគណៈកម្មការចម្រុះចាំទទួលអញ្ញត្តិនៃខុទ្ទកាល័យនាយករដ្ឋមន្ត្រីលោកប៉ាល់ចន្ទរាបានចេញមកទទួលអញ្ញត្តិប៉ុន្តែលោកបដិសេធមិនទទួលយកម៉ាស៊ីនអាឈើទេដោយលោកអះអាងថាបេសកកម្មជនចុះចាប់មិនមានដីកាពីតុលាការហើយគ្មានអាជ្ញាធរដឹងឮឥឡូវនេះក៏ឃើញខាងខ្ញុំទទួលញាត់ជូនបងប្អូនណាប៉ុន្តែរឿងញាត់យុទ្ធនឹងដល់យកទៅវិញគួរបញ្ជាក់ថាព្រៃឡង់គឺជាព្រៃធំមួយដែលនៅសេសសល់ចុងក្រោយក្នុងប្រទេសកម្ពុជាដែលពោពេញទៅដោយរុក្ខជាតិស្រស់បំព្រងគ្រប់រដូវកាលហើយមានសត្វគ្រប់ប្រភេទនិងរុក្ខជាតិកំពុងដុះជិត 1,000 ប្រភេទនិងសត្វកម្រប្រមាណជា 27 ប្រភេទព្រៃឡង់នេះមានសារៈសំខាន់ដល់ប្រជាសហគមន៍ជនជាតិដើមភាគតិចគួយនៅតំបន់នោះនិងប្រជាពលរដ្ឋកម្ពុជាទូទៅ